តើតោងជាមួយនឹងការប្រកួតព្រឹត្តិការណ៍កីឡាចម្រុះអូឡ িম্প ិករដូវក្តៅ Paris Olympic Game 2024បានបិទបញ្ចប់ជាផ្លូវការហើយក្នុងនោះក្រុមអត្តពលិកសហរដ្ឋអាមេរិកនិងក្រុមចិនរកបានមេដាយមាស40គ្រឿងច្រើនជាងគេព្រឹត្តិការណ៍ប្រកួតកីឡាចម្រុះអូឡ িম্প ិករដូវក្តៅ Olympic Game 2024លើកទី33ដោយមាន32ប្រភេទកីឡាដែលរៀបចំនៅប្រទេសបារាំងឆ្នាំ2024នេះបានបិទបញ្ចប់ជាផ្លូវការហើយដោយក្រុមអត្តពលិកសហរដ្ឋអាមេរិកនិងក្រុមចិនរកបានមេដាយមាសច្រើនជាងគេដល់ទៅ40គ្រឿងស្មើគ្នាគណៈក្រុមម្ចាស់ផ្ទះបារាំងរកបានត្រឹមតែ16គ្រឿងប៉ុណ្ណោះក្នុងកម្មវិធីកីឡាចម្រុះមានរយៈពេល4ឆ្នាំម្ដងនេះគិតត្រឹម10ប្រទេសក្នុងកំពូលតារាងមេដាយនៃព្រឹត្តិការណ៍ប្រកួតកីឡាចម្រុះអូឡ িম্প ិករដូវក្តៅឆ្នាំ2024ក្រុមអត្តពលិកសហរដ្ឋអាមេរិករកបានមេដាយសរុបចំនួន126គ្រឿងមានមេដាយមាស40គ្រឿងប្រាក់44គ្រឿងនិងសំរឹទ្ធ42គ្រឿងហើយក្រុមអត្តពលិកចិនក៏យកបានមេដាយមាស40គ្រឿងផងដែរដោយមានមេដាយប្រាក់27គ្រឿងនិងសំរឹទ្ធ24គ្រឿងដោយសរុបរកបាន91គ្រឿងហើយក្រុមអត្តពលិកជប៉ុនឈរលេខ3រកបានមេដាយសរុប45គ្រឿងដោយក្នុងនោះមានមេដាយមាស20គ្រឿងមេដាយប្រាក់12គ្រឿងនិងមេដាយសំរឹទ្ធ13គ្រឿងជាមួយនឹងក្រុមអូស្ត្រាលីរកបានមេដាយមាស18គ្រឿងប្រាក់19គ្រឿងនិងសំរឹទ្ធ16គ្រឿងដោយមានមេដាយសរុប53គ្រឿងហើយក្រុមអត្តពលិកហូឡង់រកបានមេដាយសរុប33គ្រឿងក្រុមអត្តពលិកអង់គ្លេសរកបានមេដាយសរុប65គ្រឿងក្រុមកូរ៉េខាងត្បូងរកបាន32គ្រឿងក្រុមអ៊ីតាលីរកបានមេដាយសរុប40គ្រឿងនិងក្រុមអាល្លឺម៉ង់រកបានមេដាយសរុប33គ្រឿងរំលឹកផងថានេះជាការបន្តកាន់កាប់កំពូលតារាងចំណាត់ថ្នាក់មេដាយអូឡ িম্প ិករបស់ក្រុមអត្តពលិកសហរដ្ឋអាមេរិកគិតចាប់តាំងពីឆ្នាំ2008នៅទីក្រុងប៉េកាំងដោយក្នុងរយៈពេលការរៀបចំ4លើកចុងក្រោយនេះក្រុមអត្តពលិកសហរដ្ឋអាមេរិកជាក្រុមរកបានមេដាយច្រើនជាងគេដោយនៅឆ្នាំ2012រកបានមេដាយ104គ្រឿងឆ្នាំ2016រកបានមេដាយសរុប126គ្រឿងឆ្នាំ2020រកបានមេដាយសរុប113គ្រឿងនិងនៅឆ្នាំ2024នេះរកបានមេដាយសរុបដល់ទៅ126គ្រឿងដោយគិតមកដល់ព្រឹត្តិការណ៍ប្រកួតកីឡាចម្រុះអូឡ িম্প ិករដូវក្តៅ Olympic Game 2024លើកទី33នេះសហរដ្ឋអាមេរិករកបានមេដាយពីការចូលរួមការប្រកួតកីឡាចម្រុះនេះសរុបចំនួន2755គ្រឿងដោយក្នុងនោះមានមេដាយមាស1101គ្រឿងខណៈអាមេរិកនឹងបន្តរៀបចំការប្រកួតព្រឹត្តិការណ៍កីឡាចម្រុះ Olympic រដូវក្តៅនៅឆ្នាំ2028នៅរដ្ឋ Los Angeles